ព្រះរាជបរមានព្រះបាទសម្ដេចព្រះស៊ីសុវត្ថិមុនីវង្សចមចក្រកំពង់ហរិរាជបរមន្ទសិរភូវណៃក្រៃកែវហ្វាសូឡាឡៃព្រះចៅក្រុងកម្ពុជាធិបតីជាអម្ចាស់ជីវិតលើត្បូងទ្រង់សូមអំណរព្រះដេជៈព្រះគុណជាបឋមហេតុនៅទីនេះដល់ក្រុងបារាំងសែងដែលជួយទំនុកបំរុងក្រុងកម្ពុជាដោយសេចក្ដីរិទ្ធបានកើងរុងរឿងរៀងមកនឹងតទៅមុខហើយដោយបានបង្កើតមន្ទីរពុទ្ធសាសនាបណ្ឌិតបានយកចិត្តទុកដាក់ជួយទំនុកបំរុងនឹងផ្សាយព្រះបារមីព្រះពុទ្ធសាសនានឹងជួយឲ្យបោះពុំនៅព្រះត្រៃបិដកដែលជាក្លំឬកែវព្រះពុទ្ធសាសនាជាសេចក្តីរាប់អានពេញចិត្តរបស់បណ្ដាខេមរៈជនទាំងអស់មានសល់ហើយទ្រង់ពុំមានភ្លេចឡើយចំពោះអំណរអគុណដល់ពួកឧបាសកឧបាសិកាដែលមានចិត្តសទ្ធាជ្រះថ្លាចេញប្រាក់ចូលជួយឲ្យការឧត្តមនេះបានសម្រេចទ្រង់មានសេចក្តីសោមនស្សជាទីបំផុតដែលក្នុងរវាងផែនដីទ្រង់ព្រះករុណាបានសម្រេចឲ្យមានក្រុមជំនុំព្រះសង្ឃបណ្ឌិតប្រែព្រះបាលីក្នុងគម្ពីរព្រះត្រៃបិដកគឺជាភាជនៈទាំង3ដែលតម្កល់ដាក់ក្បួនព្រះពុទ្ធសាសនាមានទាំងអស់84,000ព្រះធម្មខន្ធមកជាភាសាខេមរៈជាក់ស្ដែងឲ្យបោះពុំទាំងបាលីនិងសម្រាយជាសភើផ្សាយព្រះមតុរស់ក្នុងព្រះវិន័យគឺកាន់ក្រិតនិងគំនិតមយានព្រះសោតគឺព្រះធរសម្រាប់ប្រដៅសัตว์ឲ្យកាន់វិធីត្រង់ព្រះអភិធម្មគឺញាំងផ្លូវព្រះបរមនិព្វានដែលព្រះពុទ្ធអង្គព្រះសមណគោតមបានត្រាស់ឲ្យត្រង់សំដែងទុកឲ្យមនុស្សលោកកាន់ប្រព្រឹត្តឲ្យត្រឹមត្រូវនឹងបានតម្រង់ចិត្តសត្វរលរូបកាយឲ្យប្រកបដោយសេចក្តីបរិសុទ្ធជាចំផុតក្នុងការកុសលទៅបង្កើតជាមគ្គផលដែលអាចធ្វើឲ្យសេចក្តីក្សេមក្សាន្តនិងចម្រើនសិរីសួស្តីដល់ប្រពៃថ្លៃឧត្តមជាបរមសុខដល់បរិស័ទទាំងពួងគ្រប់គ្នាដោយហេតុព្រះធម៌ដ៏វិសេសទាំងនោះសត្វតាជាបាលីគឺព្រះពុទ្ធវចនៈពីបុរាណតាំងពីមុនព្រះពុទ្ធសករាជ2474ទៅទៀតបានជាព្រះសង្ឃនិងឧបាសកច្រើនរៀនចេះចាំបានតែមិនយល់ច្បាស់ថាជាអ្វីបានជាព្រះករុណាទ្រង់ព្រះរាជតម្រេះព្រមនឹងរាជការប្រតិកៈតូរ៉ានក្រុងបារាំងសែងមានលោកលឺរេស៊ីដង់សុពេរីយ៉ូហ្វេណង់ឡាវិតជាតំណាងដែលទ្រង់សូមអំណរគុណដោយរុះរានក្នុងឱកាសដែលបានជួយគិតសម្រាប់មហាប្រយោជន៍ឧត្តមនេះឲ្យបានចម្រើនតម្រេះប្រាជ្ញាជាតិកម្ពុជាឲ្យកាន់តែចេះដឹងមមួនឡើងនិងដើម្បីរក្សាព្រះពុទ្ធសាសនាឲ្យជាប់ជួនជាទីរុងរឿងនៃក្រុងកម្ពុជាអត់អដោយបានតាំងមន្ទីរពុទ្ធសាសនាបណ្ឌិតនិងព្រះរាជបណ្ណាល័យហើយឲ្យបោះពុំគម្ពីរព្រះត្រៃបិដកទុកជាគោលដើម្បីឲ្យមហាជនទាំងឡាយដែលកាន់ព្រះពុទ្ធសាសនាក្នុងប្រទេសឥណ្ឌូចិនទាំងមូលរឹតតែជឿព្រះពុទ្ធសាសនាមហាប្រសើរថែមទៀតធ្វើក្នុងព្រះបរមរាជវាំងក្រុងភ្នំពេញចតុមុខនៅថ្ងៃព្រហស្បតិ៍1300ខែស្រាបឆ្នាំមមេត្រីស័កព្រះពុទ្ធសករាជ2474នឹងត្រូវនឹងថ្ងៃ10កញ្ញាឆ្នាំ1931